ជារៀបសួរប្រិមត្តទស្សនិកជនជាទីមេត្រីនៅពេលនេះខ្ញុំបានសូមជូនព័ត៌មានពីរសម្រាប់បងប្អូនយើងទស្សនាព័ត៌មានទី1ស្តីអំពីពេចសូលីកាហើយនិងព័ត៌មានទី2ស្តីអំពីដួងមណីកជាមួយនឹងខាន់ជែមឥឡូវសូមជូនព័ត៌មានទី1ដែលមានចំណងជើងថាពេចសូលីកាបកស្រាយមូលហេតុដាក់ឈ្មោះកូនថាវេនស្ដេ។បើគិតបន្តទៅនេះតារាចម្រៀងពេចសូលីកាសម្រាប់កូនប្រុសបានប្រមាណជាជាង10ថ្ងៃហើយ។ អ្វីត្បិតនៅសរសៃខ្ចីតែគេសង្កេតឃើញរូបសម្រស់ក៏ដូចជាការតបតែងខ្លួនរបស់នាងគឺស្រស់ស្អាតស្ទើរមិនដឹងថាเติបសម្រាប់គុណខ្ចីនោះឡើយអ្វីដែលចាប់អារម្មណ៍នៅពេលដែលមានការឆ្ងល់ពីសំណាក់អ្នកគាំទ្រថាហេតុអ្វីបានជាពេចសូលីកាដាក់ឈ្មោះកូនប្រុសដំបងរបស់ខ្លួនហងអ៊ីរីវេនស្ដេ ជាវត្តគ្រួសាររបស់ប៉ិចសូលីកាកាន់តែមានក្តីសុខនិងសុភមង្គលថែមមួយកម្រិតទៀតក្រោយពីនាងបានទទួលសមាជិកថ្មីគឺកូនប្រុសដែលមានឈ្មោះថា Hang Irre Wednesday អ្វីដែលកត់សម្គាល់ប៉ិចសូលីកាបានបកស្រាយថាមូលហេតុដែលនាងដាក់ឈ្មោះកូនថា Wednesday ដោយសារតែការបញ្ជាក់របស់គ្រូពេទ្យថាកូនប្រុសរបស់នាងត្រូវបានសម្រាលនៅថ្ងៃទី20ត្រូវនឹងថ្ងៃពុ តែផ្ទុយទៅវិញកូនប្រុសរបស់នាងបែរជាសម្រាលមុនថ្ងៃចំថ្ងៃសៅទៅវិញយ៉ាងណានាងក៏គិតថាមិនចង់បដូរឈ្មោះទេពីព្រោះថាការសម្រេចដំបងរបស់នាងនឹងប៉ះប៉ារបស់កូនប្រុសអ្វីដែលចាប់អារម្មណ៍ក្រោយការសម្រាលកូនហើយពេជ្រសូលីកាក៏បានចាប់ផ្ដើមងាកមកលេងខ្លួនយ៉ាងស្រស់ស្អាតឡើងវិញគេសង្កេតឃើញថាពេជ្រសូលីកាមានរូបរាងស្គមស្រកគីឡូស្ទើរដូចដើមក្នុងនោះតារាចម្រៀងរូបនេះបានប្រាប់ថា នាងស្រកដល់ទៅជាង10គីឡូដែលសំបីទៅរូបនាងក៏មិនជឿខ្លួនឯងដែរប៉ិចសូលីកាបានបន្ថែមថានាងស្រកគីឡូដោយឯកឯងមិនមានការតំឬក៏ធ្វើអ្វីនោះទេទោះបីជាឃើញប៉ិចសូលីកាមានការតុបតែងខ្លួនស្អាតស្អាតបែបនេះក៏ដីតែនាងប្រាប់ថាមិនភ្លេចថែតំសុខភាពសរសៃខ្ចីដោយការលាបពន្លៃតាមបែបបុរាណនោះឡើយប៉ិចសូលីកាបានបង្ហាញអារម្មណ៍រំភើប ដោយបានคล้ายជាម្ដាយរបស់គេបែបនេះហើយនាងក៏មានការបែងចែកពេលវេលាក្នុងការមើលកូនដោយនាងជាអ្នកមើលថែពេលព្រឹកហើយពេលយប់គឺប៉ាប៉ាជាអ្នកមើលថែវិញម្ដងបាទព្រះមត្តទស្សនិកជនជាទីមេត្រីសូមជួនបរិមានទី2ដែលមានចំណងជើងថាដួងមณีបះខណ្ឌជែមលើកដំបង ចូលប្រលកសិល្បៈជាច្រើនឆ្នាំតារាសម្ដែងដូម៉ានិចเติบតែសម្ដែងប៉ះជាមួយតារាចម្រៀងខាន់ជែមជាលើកដំបូងប៉ុន្តែអវ័យដែលកត់សម្គាល់ក្រនតែជួបភ្លៀមតារាសម្ដែងដូម៉ានិចបានសរសើរខាន់ជែមពេញពេញមាត់តែម្ដងនេះគឺជាលើកទី1ហើយដែលស្រីស្អាតដូម៉ានិចបានសម្ដែងរួមគ្នាជាមួយនឹងតារាចម្រៀងខាន់ជែមនៅក្នុងការសម្ដែងបទចម្រៀងថ្មីមួយក្នុងនោះដូម៉ានិចបាននិយាយថាម៉ានិចបានថតជាមួយអាយដលហើយ លើកទីមួយហើយដែលបានជួបរួមការងារជាមួយគាត់គាត់នៅក្រៅរស់រាយខ្លាំងណាស់ដូណីកបានសម្ដែងជាមួយនឹងខាន់ជែមនៅក្នុងបົດចម្រៀងថ្មីរបស់លោកដែលមានចំណងជើងថាគីឡូមនុស្សសាមញ្ញដោយបងប៉ុន្មានឆ្នាំចុងក្រោយនេះដូណីកកាន់តែមានប្រជាប្រិយភាពខ្ពស់ដោយល្បីល្បាញមុខនៅក្នុងការសម្ដែងជាច្រើនមិនថារឿងភាគចម្រៀងคารាអូខេនិងស្ពតពាណិជ្ជកម្មឡើយ និងត្រូវបានកិច្ចចាត់ទុកថាជាតារាស្រីដែលមានភាពក្លាហានហ៊ានសម្ដែងឈុតស្នេហារុលរៀលមិនចាញ់តារាសម្ដែងដូចលីដាឡើយ